បាទសូមលំអរកាយក្រុមជម្រាបសួរបាទពុកម៉ែបងប្អូនកូនក្មួយបាទទាំងអស់គ្នាផងដែរបាទនៅក្នុងបណ្ដាញសង្គម Facebook និង YouTube ផងដែរបាទថ្ងៃនេះខ្ញុំមានរុក្ខជាតិអសត់មួយប្រភេទទៀតហើយដែលអាចព្យាបាលនៅជំងឺបាទរលាកក្រពះនិងដំរងនោមផងដែរបាទបាទពីវគ្គទី1ខ្ញុំបានធ្វើនៅវីដេអូបាទជម្រាបពីរុក្ខជាតិអសត់មួយមុខដែលមានឈ្មោះថាដើមពូអំបែងបាទនេះគឺជាវីដេអូទី2ដែលមានឈ្មោះថា ស្លឹកក្រេយមកណាបាទពុកម៉ែបងប្អូនបាទរុក្ខជាតិស្លឹកក្រេយគឺយើងយកគុលពុកម៉ែបងប្អូនបាទយកគុលស្លឹកក្រេយខួបពុកម៉ែបងប្អូនបាទគុលស្លឹកក្រេយដែលដាំចំនួន1ឆ្នាំហើយយកមកប្រាស្រ័យជាមួយនឹងឆ្នាំពុកម៉ែបងប្អូនបាទនៅស ਾਲ 4វាក់ទៀតទាំងអស់រុក្ខជាតិ6មុខណាពុកម៉ែបងប្អូនសម្រាប់ជាបាលជំនួយរលាកក្រពះពោះវៀនបាទពុកម៉ែបងប្អូនបាទហ្នឹងហើយ ហើយខ្ញុំក៏សូមអធិស្ឋានកាន់តែអប័យទោសវិសំណាក់ពុកម៉ែបងប្អូនដែរដែលមិនបានធ្វើតែមួយវីដេអូតែម្ដងដោយសារតែរុក្ខជាតិឱសថ1 1គឺពិបាករកនឹងការថតបន្តិចបាទមានតែរុក្ខជាតិឱសថលึกជ្រៅទេដែលមាននៅចិត្តផ្ទះយើងផ្ទះបងប្អូនតែម្ដងគឺងាយស្រួលនៅក្នុងការរកណាស់ពុកម៉ែបងប្អូនណាបាទកុំភ្លេចជួយ subscribe និងដាក់រូបកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតពីខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា